ដូចបថៅមួយនេះយ៉ាបងបានអីទៀតហ្នឹងមើលយីមើលរៀងដូចបថៅមួយនេះ កុំជ្រួចច្បល់នៅឲ្យស្ងៀមនៅឲ្យស្ងៀម មានរឿងអីកុំប្រើហិង្សា អូច្រឡំកុំច្រឡំថាបថៅអីមែនទេបងប្អូនអានេះគឺជាប្រដាប់បិទកន្លែងម៉ាស៊ីនត្រជាក់ដែរនេះបងប្អូនគាត់ខមមិននេះគាត់ខមមិនមកហ្នឹងគាត់ខមមិនមកគាត់គាត់ខមមិនមកភ្លាមណាព្រោះយើងដេកគិតពុបថាចប់អញអស់លុយទៀតហើយអស់លុយទៀតហើយ ព្រោះអីពេលខ្លះយើងមើលឃើញកន្លែងលេងទេបាទបងប្អូនយើងនឹងឯងមើលឃើញទេណាដល់ពេលគាត់មើលឃើញគាត់គាត់គាត់ចុចមកពុបពួកខ្ញុំនេះដេកគិតភ្លាមបដ ாய் ហ៎ឥឡូវនេះអស់លុយបានសម្រេចតាមគាត់បានសម្រេចព្រោះអីមិនចង់ឲ្យចាញ់ចិត្តបងប្អូនយើងទេបាទព្រោះអីខ្ញុំគឺជាកំពូលអ្នកលេងហើយបើមិនចឹងកន្លែងណាដែលខ្វះដែលបងប្អូនខមមិនមកឃើញគឺខ្ញុំនឹងដេកគិតហើយបាទរលុយបាទលុយហើយលុយអត់សងគេទេគឺយកមកទិញគ្រឿងលេង បាទតើឥឡូវយើងទៅមើលនៅក្នុងឡានថាតាហ្នឹងយើងដាក់កន្លែងម៉ាស៊ីនត្រជាក់កន្លែងណាតោះទៅមើលទាំងអស់គ្នា Okay, let's go. មកអូននេះដល់ឯងថាកន្លែងនេះមែនអីនេះបងឯងសេកំពងកន្លែងហ្នឹងមែនទេនេះអី OK ឥឡូវនេះជូនតាមសំណើឥឡូវកាមេរ៉ាថតសិនមើលនេះកាលយើងមិនតាន់បិទកបោនស្អាតអត់ណាហើយចាំមើលដល់ពេលដែលយើងបិទកបោនហើយវាស្អាតអត់តើឥឡូវមើលទាំងអស់នេះអានេះអានេះអញ្ចឹងបងប្អូនមើលឃើញមែនអត់តាន់បិទទេណាអានេះយើងក្តាប់បិទហើយបាទ 2,000 years later. លុចអូអានេះចូលស្នោះផ្លឹបហ្មងបាទហើយយើងបិទហើយចាំមើលតើវាឡើងសភនភាពប៉ុណ្ណាបងប្អូន OK ឥឡូវបងប្អូនមើលនេះឃើញទេស៊ីគ្នាមែនទេហ្នឹងហើយហើយខ្ញុំដឹងថាបងប្អូននឹងថានៅអានេះមួយទៀតអានេះមួយទៀត OK ឥឡូវហ្នឹងខ្ញុំត្រូវទេខ្ចីលុយអាមេរិកទៅខ្លាចវាមានលុយខ្ចីលុយវាមកទិញអានេះបន្ថែមដើម្បីកុំឲ្យបងប្អូនទើសចិត្ត អតិថិជនជាស្អាតម្នាក់ទៀតហើយពីមជ្ឈមណ្ឌលធំចំការដងក្រុងភ្នំពេញមជ្ឈមណ្ឌលថែរក្សាសម្រស់ត្រីក្រហម។